section យើង select មកបាទយើង select សក់ត្រឹមបានដែលយើងចង់តាមគេយើង select សក់ខ្មៅនោះឲ្យអស់អូខេលើយើងដកទៅវិញអូខ្ញុំយកដកទៀតអូខេបន្ទាប់មកយើងចុចទៅលើពាក្យ refine add ទៅមកបាទយើងបញ្ចូលពាក្យហ្នឹងយើងយកពណ៌ខំហ្នឹងហើយយើងចុចទៅលើ smart radio នេះអូខេអញ្ចឹងយើងចាប់ដើមលុបបាទលុបទៅក្រោមខាងក្រោយចាស់ហ្នឹងចេញវាអត់ដាច់សក់ទេបងប្អូនអត់ដាច់សក់ទេយើងលុបទៅពណ៌ចូលមកសក់ហ្នឹងតើមកយើងចុចទៅលើពាក្យ decontaminate នេះហើយយើងយកអូខេឃើញទេនេះឃើញដល់សក់បាននៅឃើញសក់ចុងហើយយើងចាក់ពណ៌ណាយើងចាក់ពណ៌ចូលនៅនេះខ្ញុំរើសតែว่าគេលើយកពណ៌នេះអូខេរួចជាការស្រេចអញ្ចឹងបងប្អូនមើលបាទពណ៌ស៊ីនវាហើយនៅពេលដែលយើងឃើញថាវានៅស្នាមតិចយើងនឹងយកសញ្ញាមេដៃនេះបនគូនេះបាទយើងដាក់ទៅលើរូបភាពមួយមកយើងប្រិយវាធំបន្តិចខ្ញុំប្រើខាត់ប្រិយបន្តិចហើយយើងពុះមកលាបដើម្បីឲ្យវាចាក់កាន់តែដិតណាវាកាន់តែដិតបាទកាន់តែឃើញសក់យើងពណ៌ខ្មៅអញ្ចឹងយើងមើលពណ៌ដើមហើយនឹងពណ៌កាត់ទៅផ្ទៃអូខេនេះមានប៉ុណ្ណឹងអរគុណ